ខ្ញុំឈ្មោះឌួងរ៉ែនជាសមាជិក MMM រស់នៅទីក្រុងភ្នំពេញប្រទេសកម្ពុជានៅថ្ងៃទី21ខែ3ឆ្នាំ2016ខ្ញុំបាន get head ចំនួន53,500ខ្ញុំខ្ញុំមានអារម្មណ៍រំភើបនិងរីករាយយ៉ាងខ្លាំងហើយក៏សូមអរគុណទៅដល់សមាជិកទាំងអស់ដែលបានផ្ដល់ជំនួយឲ្យខ្ញុំ Together we change the world លើកមេដាយមួយ